Bà sẽ đây là ở này yêu mò sắc xa pi để bên cái pra từ lư cái hàng tham problem flare avale xem là công ty cái to cụ biết từ được Photoshop trong viên chỉnh luôn từ lư ha substyle để những ai pra từ lư edit từ lư cái xem như cái pra cũng như mà lấy cho mơ từ lư bị pra cũng chân hay cứ chỉ avale cũng như là những ai chỉnh luôn trong công ty như cái to mình làm công ty nó không last to come to Photoshop thì chúng ta đi chọn ở trong avale của mình sẽ như bạn ở trong công ty Photoshop à lấy gì mà bạn Photoshop sang nhầm liên đủ snap nhầm bạn snap hết thì gì mà mưa cùng đủ từ lừa avale thì chính là trong flare phần biến ý vì miền này tha là khi ai đặt từ tam bậc phết nàyรูปភាពណាដែលវាតតងទៅនឹងយើងបាទឥឡូវដូចថាទាញវារៀបអញ្ចឹងមកហើយយើងយកមកដាក់មកដើម្បីទាញយើង intern ចុះមកហើយបន្តមកយើងអាចទៅយកពាក្យថានៅកន្លែងនេះគឺរូប normal យើងអាចមើល select លើរូបភាពណាដែលវាអាចស៊ីទៅនឹង background củaយើងបាទ background យើងឬ color នេះអីគឺយើងអាចប្រើប្រាស់វាបានទៅតាមប្រភេទនៃគេហៅថាជា style ដែលយើងមើលទៅវាមានភាពទាក់ទាញបាទមានភាពទាញដើម្បីជួយទៅលើកម្មវិធីនៃការកាត់តរបស់អ្នកនរគ្នាប្រើប្រាស់វាបានទៅលើប្រភេទអីចឹងណាបាទអញ្ចឹងយើងអាចមើលវាទៅហើយឆ្នៃវាទៅតាមទិដ្ឋភាពជាក់ស្ដែងដូចថានេះគឺជាគំរូហើយខ្ញុំក៏មិនបានលម្អិតវាអស់ដែរបាទអញ្ចឹងវាគ្រាន់តែជាគំរូទៅលើ background យើង control អក្សរ T មកដើម្បីទាញវាចុះទាញឡើងសម្រាប់អ្នកដែលប្រើអីគឺចេះប្រើទៅលើកម្មវិធី Photoshop ហើយយើងអាចទៅរកប្រភេទមួយផ្សេងទៀតដើម្បីយកវាមកដាក់ទៅលើប្រភេទអីចឹងណាបាទនិយាយទៅគឺវាចំនួនបានច្រើនដែរសម្រាប់ប្រភេទគេហៅថា flare overlay នេះវាជាចំនួនមួយក្នុងកម្មវិធីនៃការកាត់តខ្លួនយើងព្រោះអីវាខ្លះជាងគឺរកចំនួនអីផ្សេងៗដើម្បីយកទៅម៉េចហើយកម្មវិធីយើងទាំងអស់ហ្នឹងគឺមានភាពគេហៅថា little បាទ little នឹងមានភាពទៅទាញបាទនេះក៏ជាគំរូមួយដែលខ្ញុំអមហាយប៉ុណ្ណឹងទេហើយយើងអាចទៅឆ្នៃខ្លួនឯងដើម្បីយកទៅដាក់ទៅលើប្រភេទរូបភាពណាមួយដែលយើងបានដាក់បាទអញ្ចឹងសិតតែជា overlay ដែលយើងបានសិក្សានិងបានដែលខ្ញុំបានចែកជូនcho nênគ្នាអាចសាកល្បងមើលអីយ៉ាងទៅជាយើងគិតថាតាណាមួយដែលយើងអាចដាក់បានទៅវាទៅជួយបានច្រើននិយាយដូច overlay នេះអីគឺសិតតែល្អហើយកម្មវិធីហ្នឹងហើយយើងមកមើលរូបរីដ៏ស្រស់ស្អាតមួយនៃគាត់កំពុងតែអង្គុយហ្នឹងហើយយើងអាចយកទៅលើប្រភេទណាមួយដើម្បីឲ្យវាស៊ីទៅលើ background ទៅលើកម្មវិធីនៃការកាត់តហ្នឹងបាទហើយសាកល្បងមួយទៅអញ្ចឹងមកក្នុងករណីដែលយើងមិនអាចមានន័យថាដែលខ្ញុំមិនអាចដាក់ download នៅក្នុង link ខាងក្រោមគាត់ថាវាធំអីនៅគ្នាអាចចូលទៅតាម description នៃ channel Telegram ហើយអាច message ខ្ញុំផ្ញើទៅឲ្យផ្ទាល់បាទអរគុណជំរាបប៉ុណ្ណឹងហើយសង្ឃឹមថាវាជាជំនួយនៅក្នុងការ design របស់យើងបាទអញ្ចឹងជួបគ្នាសម្រាប់កម្មវិធីនៃការបង្ហាញផ្សេងៗបាទអរគុណជូនពរដល់អ្នកនរគ្នា